ahí. Bueno. Ahí. Vale. A ver, vos ahí. Sí, ve acá. អត់មានរឿងអីផងមកភុះភុះចឹងទៅអាយរវល់ធ្វើអីតាហូបបាយកោចុះយ៉ាងអីធ្វើអីយាមយាមឲ្យបាយទៀតអេលើចឹងអត់ទៅយើងឲ្យឯងយាមបាទមិនមែនឲ្យឯងស៊ីទេអត់ចាំឲ្យស៊ីហើយយាមផងស៊ីអូអានោះស៊ីអត់បានទេយាមស៊ីអត់ដើរទេអត់ចូលលេលេបអត់ចូលលេពុកយាមចូលទេហេតុអីបានជាឯងមិនដោយអមនុស្សស្រីថោកទៀបតួរយុម្នាក់នោះចេញចូលក្នុងមារបស់អញបែបនេះអូយគ្នាលោកចកងលើកដៃចាប់ះវ៉ចាប់ះវ៉ពីរឿងអីមកដើររកប្តីគេថាប្តីរបស់គេគ្មាននៅទីនេះទេខ្ញុំថាអត់មានទេអត់ទេចង់រកតែជួបតែប្តីខ្ញុំបន្តិចទេចុះហេតុអីបានជាមិនដេញមនុស្សស្រីម្នាក់នោះចេញពីមារបស់អញពីប្រាប់មកថាឈ្មោះស័កអឺប្តីនេះឈ្មោះអាស័កអេគេនិយាយប្រាប់តាមចោះឲ្យឆ្ងាយពីរបស់នេះនោះហេតុអីបានជាឈ្មោះដូចយើងចេះអញ្ចឹងអាណាដឹងនេះម៉ាណូអើនេះទាំងឆ្កោងមោះម៉ាណូហ្នឹងខ្ញុំថាកន្លែងនេះអត់មានឈ្មោះអាស័កទេអើឈ្មោះតាលោកតារាស័កអើទេខ្ញុំចង់ទៅមើលតិចខ្ញុំបាត់ប្តីខ្ញុំរាប់ឆ្នាំហើយចុះប្តីអាងប់ហ្នឹងក៏ដើរចោលខ្ញុំនិយាយមិនជេរប្តីនាងទេលោកអើយខ្ញុំជេរប្តីនាងទេខ្ញុំជេរប្តីនាងតែជារឿងរបស់គេមិនចង់បាច់ឯងចេះដឹងពីរឿងគេទេប៉ុន្តែសំខាន់បំផុតយើងមិនចង់ឲ្យចូលក្នុងវិមានរបស់យើងហើយគ្រាន់តែការងារប៉ុណ្ណឹងឯងធ្វើមិនកើតអញ្ចឹងអីទៅខ្លាំងខ្លាំងមែនអាទ្របក្រដូចនេះអើថាណានិយាយទៅក្របងប្អូនខ្ញុំក្រទាំងអស់លោកទៅ2ដល់3មិនចាំបាច់ប្រាប់យើងថាគូចអម្បងរបស់ឯងក្រទាំងអស់ទេព្រោះយើងដឹងថាសិនជាគ្រួសាររបស់ឯងមិនក្រីក្រលហេមលហាមទេអីឯងក៏មិនបំរើក្នុងវិមាននេះដែរនឹងអាណាដូចណាដែរឯងថាណាដូចបងប្អូនខ្ញុំទាំងអស់អត់មានអុយលោកអើយអីនិយាយបងប្អូនគេនៅសោះអឺអត់មានណាមានឯមួយលោកអើយលោកអូខេអឺតែធ្លាប់ក្រដល់មកមានអាយថាណាធ្លាប់ធ្លាប់មកមានថាបងប្អូនខ្ញុំសឹកតែក្រអត់មានណាមានយើងដឹងហើយមិនចាំបាច់ប្រាប់យើងទេដឹងហើយដឹងហើយតែដឹងហើយហ្នឹងធ្លាប់ដឹងហើយយ៉ាម៉េចបើដឹងហើយទៅដឹងហើយទៅមានតែគេចុះយើងមិនស្ដីបន្ទោសសម្រាប់អីទេតែព្រោះថារឿងរ៉ាវដែលកើតឡើងទៅតែម្ដងនឹងបានតែបើសិនជាមានលើក្រោយកុំសង្ឃឹមថាអីឯងបានរស់នៅក្នុងវិមានរបស់អញសោះលើក្រោយហ្មងលើមុខលើក្រោយហ្មងព្រោះថាយើងមិនចង់ឲ្យមនុស្សដែលក្រីក្រលហេមលហាមដូចជានាងអំបញ្ញមិញចូលក្នុងវិមានរបស់អញចុះអាធ្លាប់ក្រចូលមិនក៏បាននិយាយខ្ញុំហ្នឹងនិយាយខ្ញុំមិនក៏ខ្ញុំក្រចូលបានលោកអើយខ្ញុំនិយាយលើខ្ញុំនេះទេលោកអើយមានប៉ះបងប្អូនណាទេលោកអើយខ្ញុំធ្លាប់ខ្ញុំក្រមកចូលក្នុងវិមាននឹងបានទេថាឯងវាបំរើនៅទីនេះវាច្រើនឆ្នាំណាស់ទៅហើយបាទតើឆ្នាំអាខ្លះក៏លក់ឆ្នាំអើថាណាលក់ឆ្នាំនិយាយរឿងខ្ញុំមកនៅនឹងប៉ុន្មានឆ្នាំហើយខ្ញុំអត់បានគិតទេទាំងខ្ញុំនៅនឹងប៉ុន្មានឆ្នាំហើយចិត្តចាប់ពីពេលនេះតទៅការងារអ្វីត្រូវធ្វើដដែលបាទថាយាមទ្វារយាមទ្វារឲ្យដឹងការខុសត្រូវអាងប់នឹងក៏ចឹងអីទេណាងប់ខ្ញុំជេរប្តីនាងនឹងខ្ញុំជេរប្តីខ្ញុំជេរប្តីនាងយាយដើរចោលប្រពន្ធឲ្យប្រពន្ធលះហេងលះហាមមករក
មកងាប់ជាងគេបែកអញទៀតមកអាងាប់ឬមួយក៏មនុស្សស្រីថោកទៀតមនុស្សនោះមករកអីឯងអឺប្រពន្ធខ្ញុំមកបានប៉ុណ្ណេះអាណិតខ្ញុំទៅលោកអើយអត់ឲ្យមានហេងហាមទៅទេចិត្តដាក់លឺហឹកដល់ធូបមិនដូចអាខ្លះស្គួតដែរចៃថាណាស្គួតនិយាយប្តីនាងនឹងដើរចោលពុនលោកអើយអានឹងវាគឺជារឿងរបស់គេនឹងឲ្យដើរចោលពុនអាងាប់នឹងអាខ្ញុំនិយាយអឺគេជេរប្តីនាងនឹងចោលខឹងដែរអារួចជារឿងរបស់គេតែរឿងរបស់គេបែជេរងាប់ងាប់ហើយចាំបាញ់មើលមុខអញហើយបើយើងនិយាយតែពីរណាស់ហើយទៅនោះខ្ញុំថាជេរនឹងមិនស្គួតទេចុះអើនិយាយបែមុខចេញខ្លះទៅអញ្ចឹងខ្ញុំស្គួតចាស់ហេអីបើយើងមើលគេដែរមិនឃើញគេអូអាចជាប់ច្បាស់ហើយអីបែទៀតអើហើយនិយាយបែមុខចេញហើយឮសូរតែសំដីឌៀមដែរមកអញអឺអាអូឈាមចូលភ្នែកអាមើលមុខក៏បានអាមៀចចេញក៏បានទៅចេះវិញហ្នឹងមកអូអាចាក់ទីងហើយហើយធ្វើអីអូហើយពួនលួចលួចជេរអញអីអញមានទៅជេរក្នុងលូរីជេរណាក៏បានខ្ញុំស្អប់ប្តីនាងហ្នឹងប្រពន្ធស្អាតម្លឹងម្លឹងហើយដើរចោលឲ្យគ្នាហេញហាមបើដើររអានឹងជាងាប់អត់រួចទេជាតិហ្នឹងនិយាយប្តីអឺលោកអើយនិយាយប្តីនាងហ្នឹងសោះហ្នឹងដែរអាហ្នឹងវាជារឿងរបស់គេការងាររបស់យើងនៅក្នុងវិមានរបស់យើងនេះគឺជារឿងរបស់យើងអាហ្នឹងមកពីរឿងគេហ្នឹងហើយបានគេវាយយើងហ្នឹងអើចុះចុះនិយាយខុសចុះហេអឺនិយាយដល់អីអើអើហ្នឹងរឿងគេបានគេវាយយើងអានោះជារឿងរបស់គេស្ដាប់មិនអត់បានទៀតហើយអារឿងរបស់គេហ្នឹងហើយវាពាក់ព័ន្ធដោយសារគេវាយយើងរឿងរបស់ណារឿងរបស់ប្តីមិនហ្នឹងថាណាអាងាប់នោះហើយចាំបាញ់មើលមុខអញឡើយចេះចាន ិយាយស្ងាត់ស្ងាត់ពីរនាក់ទៅប្រុសឯងប្រាប់ខ្ញុំតាមត្រង់មកយ៉ាម៉េចទៅប្រុសឯងប្តីនាងនឹងមែនអាមាត់នេះទៅចឹងទៀតអាគេពងវាយឲ្យមាត់នេះល្អិលទៅចឹងទៀតអញបបាក់អាមាត់ស៊ីសុបខ្នោអញ្ចឹងឥឡូវចាប់ទៅពេលនេះទៅធ្វើការងាររបស់អីឯងណាយើងផ្ដាំឲ្យផ្ដាំទៀតថាអ្នកណាក៏ដោយឲ្យតក្រលហែមលហាមថោកទៀបដូចជាមនុស្សស្រីអំបីមិញមិនឲ្យចូលក្នុងវិមានរបស់យើងចេះដាច់ខាតណាហើយក្រហ្នឹងមិនទៅមានក្រហ្នឹងគឺស្រួលមើលទេអ្នកក្រឲ្យតែមានបាទអីឯងសម្លឹងរបស់យើងគឺជាអ្នកមានមានគ្រឿងអលង្ការតុបតែងលម្អខ្លួនប្រាណស្អាតបាតដូចជាយើងនឹងលោកអ្នកមានអើហើយអ្នកក្រមិនអ្នកក្រឯងមើលតើអីឯងអាវមិនអាវខោមិនខោអញអញលោកអញលោកឈួតអត់ស្គាល់អាវខោទៀតណាមិនខោអើវាលហែមលហាមអរិមអើហើយខោអើនឹងលហែងហាមអើអឹងខោអើមានទឹកភ្នែកណាស់វាមិនបានខោអើលហែមលហាមមើលសុំជួយបាត់ហើយណាអឺខោខ្ញុំហែងហាមអូហូទឹកភ្នែកចឹងឲ្យតែអ្នកក្រអត់ឲ្យចូលអត់ឲ្យចូលខ្ញុំមកពីខ្ញុំក្រដោយសារខ្ញុំវាអត់មានមុខលបលក់ណាស់ហ្នឹងគេ
អាយថាលោកថានិយាយបងប្អូនខ្ញុំទៅលក់ណាំនៅតែក្រលរហូតលោកអើយកុំបែងខ្ញុំលោកអើយកុំបែងខ្ញុំអើពូចំពោះរបស់ហើយវាលក់ឆ្នាំចាំបីវាក្រលរហែមលហាមរហូតអើតែក្រលរហែមមហាមថោកទៀបសំលៀកបំពាក់ដោយជាកណាត់បន្ទប់ដល់អ៊ីអីចឹងគឺជាអ្នកក្រហើយអើតែអ្នកក្រចូលអត់ឲ្យចូលអត់ឲ្យចូលអត់ដូចម៉ែអើខ្ញុំចង់មកលេងខ្ញុំអត់ឲ្យចូលទេព្រោះថាម៉ែអើរបស់អ៊ីអីក៏ក្រលរហែមលហាមដែរកាលណាដែលចូលក្នុងវិមានរបស់យើងណាមានតែបងខាត់ក្នុងវិមានរបស់យើងតែប៉ុណ្ណោះអូម៉ែអើហើយក៏មកលោកតែលោកប្រុសចៃទូរស័ព្ទទៅប្រាប់ម៉ែខ្ញុំតិចចៃទូរស័ព្ទណាលោកប្រុសឯងមានទូរស័ព្ទខ្ញុំសុំទៅប្រាប់ម៉ែខ្ញុំឲ្យម៉ែអើខ្ញុំមកអញវាអត់មានទេអូក៏ដូចអញដែរអញព្រៃតែធ្លាប់ក្រណាអើថាណាធ្លាប់ក្រពីម៉ែខ្ញុំក៏អត់ទូរស័ព្ទខ្ញុំក៏អត់ទូរស័ព្ទអើតែពូថាក្រតែលោកទៅធ្វើការងាររបស់ខ្ញុំទៅនឹងផ្ដាំតាមណាទេអញមានតែផ្ដាំតាមវិញទេកុំឲ្យម៉ែអូម៉ែអើយបើមកស្លៀកខោនេះអីត្រឹមទៅចាំម៉េចក៏មកទៅយាមនឹងខ្ញុំទៅយាមយាមណាអូអញអាយមើលអ្នកក្រមិនឲ្យមើលអ្នកមានដូចអញទៀតអញ្ចឹងទេមើលឡងលោកបានតបតែចាស់ពីយ៉ាប់មីយ៉ាប់នំអ្នកអ្នកណាចង់លហាមចង់ក្រនោះចង់មានតែវាឈានដល់អត់ទៅអាធ្លាប់ក្រលហាមដល់មាននៅកំើអូទៅអីគេអូគេហៅម្ចាស់ផ្ទះនេះអញមិនម្ចាស់ផ្ទះអត់ឆ្លើយទេចូលទៅទៅចូលចូលទៅតែអញចូលទៅណាចូលណាចូលទៅទៅតានេះស្គួតទេតែគេអឺមានណាទៅអត់មានអីហ្នឹងអញថាស្គួតស្គួតមែនមនុស្សនេះអូមនុស្សនិយាយប្រប៉ែហើយមនុស្សហេសុំទោសអន្តិតអញមើលឯងទៅវិញពីក្រៅអញឆ្មាក្បីឃ្លៀចមិនដែរក្បីណាឈោជើងពីហ៎ចាចុះតែនិយាយនេះអាយបលហើយដូចដូចម៉េចអញស្មានដល់ក្បីវាលើកជើងដាក់លើតបោកអើតែឯងដេញមិញដេញខ្ញុំអីចុះអញដេញអន្តិតអញអូយអញនៅញៀកចង់បាក់កងាប់អើសុំទោសផងមួយដែរហើយតែទៅណាមកផ្ទះកូនខ្ញុំកូនណាកូនខ្ញុំអាតារាសាក់គេនៅហ្នឹងអូទៀតដែរតារាសាក់កូនរបស់ខ្ញុំគេនៅវាមានហ្នឹងតែឯងខ្ញុំប្រាប់តារាសាក់ណាមិនដឹងទេតារាសាក់នេះអត់គេប្រកាសប្រាប់អ្នកចិត្តខាងអស់ហើយប្រាប់យ៉ាងម៉េចគេថាគេអត់មានម៉ែមានឪមានបងមានប្អូនទេមានម្ដាយគេកើតពីលូទឹកស្អុយឯងលេងសើចច្រើនពេកហើយអឺលេងតោនិយាយតែមែនតាកូនខ្ញុំលឺអត់បានទេណាគេថាឯងមើលងាយគេអូយលឺអីម៉េចគេប្រាប់អ្នកស្រុកចិត្តខាងប្រហែលស្រុកប្រហែលភូមិដឹកអស់ហើយគេអត់មានម៉ែមានឪទេខ្ញុំមិនជឿតែខ្ញុំជួបកូនខ្ញុំផ្លែគេអោទេទៅណាទៅជួបកូនរបស់ខ្ញុំអត់ឲ្យទៅទេហេតុអី
គេអត់មានអៅទេតែខ្ញុំជាអៅរបស់គេពេលដែលចូលទៅដល់កូនរបស់ខ្ញុំគឺព្រះខ្ញុំចុះតានឹងរឹងម៉េះព្រះពុកពុកឯងមិនហៅកូនរបស់ខ្ញុំលោកតារាស័កបាទដល់កូនរបស់ខ្ញុំគេគ្រប់ខ្ញុំឯងមិនហៅខ្ញុំលោកតារាស័កបើថាតារាស័កលោកតារាស័កអត់មានអ៊ូមានម៉ែអ៊ូតារាស័កនេះនេះឪពុករបស់គេនេះអូអញស្អប់អាចាស់ចាស់ណាក្មេងនិយាយអត់ស្ដាប់ចឹងហេអូតាខ្វាក់ភ្នែកខ្ញុំតែរស់ស៊ីចាំខ្ញុំហ៎ឪពុកតារាតាឪពុកតារាស័កនេះអូឈួតមិនចេះតានេះទៅអាណិតខ្ញុំទៅវិញទៅវិញទៅឯងជាយាមហ៎ខ្ញុំអ្នកយាមបើចាញ់ខ្ញុំចូលផ្លែអរឿងហ្នឹងវៃម៉ងវើស្ញាំងលុនហាន់បានហោះទៅហ៎រឹងម៉េះឯងឲ្យទៅមើលអត់ឲ្យទៅទេអញតានេះស្គួតទេមិនផ្លាស់មកងូតទឹកហ្នឹងនឹងមានទឹកហ៎អឺអឺមកជើងខោអូតាតាអត់ប្រយោជន៍ព្រੂតែគេតែគេតែនេះអីមកចេះតានេះអេអូអញកប់តាណាស់អឺចុះក្បាលរឹងម៉េចក្មេងនិយាយប៉ែអត់ស្ដាប់ណាណាទៅក្រោយណាតាអេអូចំណាស់នឹងចុះក៏រឹងរឹងអាក្រក់ម្លេះក្មេងនិយាយឲ្យប៉ែអត់ស្ដាប់ក៏តែសោកទៅអញរកកន្លែងយូរវាយទៀតហើយអញតាអេចុះហេតុអីការងារប៉ុណ្ណឹងអាអ៊ីវាធ្វើមិនកើតឯណាទៅអាអ៊ីអើអ៊ីអាអ៊ីលែងឆ្លើយហើយទៅទៅចឹងហើយមកទៀតអត់ឯងអត់ចៃហើយឯងមិនឆ្លើយទៅខ្ញុំមកហើយតែឆ្លើយនាំតែផើលគេផើលឯងអីខ្ញុំឲ្យលឺទៀះមួយទៀះពីរគេថាយើងងរៃហើយរឿងស្អីគេមកវាយខ្ញុំទៀតហើយណាហៅហៅមកវាយហ្មងឯងយើងឲ្យឯងធ្វើអីឲ្យយាមបើយាមល្អសោចឹងហើយវាយទៀតអីយើងឲ្យឯងយាមបាទចាឯងហេតុអីបានជាធ្វើការងារអីក៏ល្អអីក៏យ៉ាងនេះចឹងពូខ្ញុំតែចឹងពូខ្ញុំអូពូខ្ញុំគេវាយរងថ្ងៃអូជាគីរឲ្យមែនអត់ឈឺណាស់ទៅតាមទៀតឋានអ្នកក្រលហិមលហាំថោកទៀតមិនឲ្យចូលក្នុងវិមានរបស់អញហេតុអីបានជាអីឯងបណ្ដោយឲ្យអាកញ្ចាស់នៅតែចូលក្នុងវិមានរបស់អញទៀតលោកម្ចាស់ហើយដឹងអូអាចាក់ទីណាទេគាត់រឹងលេខគេចេញទាត់អស់ហោះឯងថាកញ្ចាស់ហ្នឹងអូអណាឬមួយក៏អាកញ្ចាស់ហ្នឹងអូអីឯងអឺអូខ្ញុំនៅវត្តអត់មកហេញហាមចឹងទេគាត់សួររលលោកតារាស័កហើយថាអណាតារាស័កតារាអាស័កអាស័កអាស័កឯងជេអណាគាត់រកកូនគាត់ឈ្មោះអាស័កអាកូនរបស់អាកញ្ចាស់គ្មាននៅទីនេះទេមនុស្សខ្ញុំថាអត់មានទេគេប្រកាសប្រាប់ហើយអត់មានលោកតារាស័កខ្ញុំនេះអត់មានម៉ែមានឪទេអត់មានបងមានប្អូនទេលោកតារាស័កខ្ញុំនឹងកើតពីតកោប្រមីសទេឯថាអាណាកើតពីតកោអីអ
កូនគាត់បំភ្លេចគុណដើរចោលគាត់ឲ្យគាត់លែងហាមដើររើអានឹងជាតិក្រោយងាប់ទៅចាប់ជាតិកោមាសឯងជាណាជាកូនគាត់ទេយីជារឿងរបស់គេមិនចាំបាច់ដាក់ទំនាយគេទេវាមើលទៅវាទើសភ្នែកទើសភ្នែកយ៉ាម៉េចទើសភ្នែកដោយសារវាជារឿងអ្នកដតីគេមាននៅនេះណាលោកអើយខ្ញុំអាណិតប្រមាថតាយោហ្នឹងឯងជាណាជាកូនគាត់ខ្ញុំអត់មានជាលោកប្រុសទេខ្ញុំជាកូនគាត់កូនគេនៅអាណាណៃជារឿងរបស់គេអានឹងហើយអាតែជាកូនគាត់ចេះហេតុអីបានជាមុខរបស់ឯងមើលអញទៀតតាបើលោកប្រុសឯងកុំសួរទៅខ្ញុំអត់មើលទេកូនគាត់នឹងល្មើសគុណអើតើតរោស៊ីហើយអត់មកវិញទឹកចិត្តអាពុកគាត់ទៅរកកូនណាហើយជួបឲ្យកូនវាយទៀតអាណាគេអត់ទេអាណាវាយហាលោកអើមាត់អញអាក្រក់មែនអាមាត់ស៊ីហូស្អុយស្អុយមែនអាស៊ីហូហូនឹងហូឆៅទៀតមានអីហូឆៅបុកមួយគ្រុយម៉ាកាញ់ឲ្យហាក់បីដូចជាកំពុងតែទេខ្ញុំប្រាប់គាត់ហើយថាលោកតារាសាក់នេះអត់ម៉ែអត់ទៅទេតារាសាក់ខ្ញុំនេះកើតមកពីរុនព្រីងទេបាទហើយថាណាកើតរុនព្រីងទៀតហើយហើយចង់ថាណាຫມົດអញថ្ងៃនេះຫມົດសយសយមនុស្សដូចជាអីឯងគឺចំនួនដ៏អត់ប្រយោជន៍ជាទីបំផុតការងារប៉ុណ្ណឹងឯងធ្វើមិនកើតតើវាអាចសាកសមរស់នៅក្នុងមានរបស់យើងបានទៀតទេខ្ញុំនៅមុននៅថ្ងៃនេះខ្ញុំនៅយូរហើយណាអណាតែដេញខ្ញុំឯណាណាអាចចង់មិនអត់ទេថាខ្ញុំនៅយូរហើយឥឡូវមុនអណាក្រោយយ៉ាងម៉េចមើលមុខខ្ញុំថាខ្ញុំមិនចិត្តចង់នៅណាទៅឯងឯងមិនចង់នៅមើលខ្ញុំមានអ្នកលោកឆ្នាំចូលមកទៀតអាឡៃមកណេះមានបងប្អូនណាទិញឆ្នាំម៉ែឆ្នាំខ្មែរកែរោគគ្រប់មុខនេះអូអានេះលោកឆ្នាំខុសគេណេះហើយយកលោកអាណាខ្ញុំដើរលោកឆ្នាំហើយចាំបាច់មើលអញអឺអីចាំខមើលអត់បានទៀតវាយអ្នកលោកឆ្នាំទៀតអាខ្ញុំដែរហើយរបស់ហ្នឹងឯងដឹងរបស់ឯងគេក្នុងហ្នឹងឆ្នាំរបស់ឯងឆ្នាំហើយឆ្នាំហ្នឹងសម្រាប់ឯអោសលេងអាខ្ញុំហើយចាំឲ្យធ្វើម៉េចចាអាឯអោសលេងចឹងឯងមិនដៃចូលញ៉ោអាខ្ញុំឲ្យធ្វើម៉េចទៅចាអានេះបានគេអ្នកលោះឆ្នាំហ៎ខ្ញុំថាខ្ញុំថាធ្វើចឹងខ្ញុំថាធ្វើចឹងបានអ្នកលោះឆ្នាំអូគេនិយាយបន្តអស់ពាក្យគេហងអាមកពាក្យអាខ្ញុំវាល្ងងនឹងវាល្ងងឯងអត់មុននឹងលក់ណាមឯងមិនមើលគេសិនអីចាអញនឹងអ្នកលក់ណាមអាចឯងលក់ណាមនឹងចាអញដឹងតែអស់ហើយឯងមើលដល់អាចចាំឲ្យមើលអញឲ្យចាំឲ្យមើលមុខឲ្យឲ្យមើលគេចាំមិនហើយគូមកមើលគូដល់អាខ្ញុំបាទឆ្នាំ20កញ្ចប់អាខ្ញុំនៅសល់12ដប់កញ្ចប់បាត់តាណាអស់8ចុះអាខ្ញុំទៅហើយឃើញហ៎ហើយដឹងគេដឹងឆ្នាំរបស់គេនៅសល់20ចុះហ៎ឯឆ្នាំរបស់គេនិយាយឆ្នាំនេះខ្ញុំឃើញខ្ញុំ20ចុះដែរលោកអើយឥឡូវបាត់អស់ហើយចង់ដើមដើមអាណាអត់ដើមដើមទេនឹងចុះហើយអាណាគេយ៉ាងនេះឆ្នាំរបស់ណាឆ្នាំនឹងវា20កញ្ចប់អើឥឡូវវាបាត់អាហារនៅតែ3 10កញ្ចប់បាទបាត់7ចប់បាត់ហើយបាត់អាណាយកខ្ញុំយកឲ្យម៉ែខ្ញុំ
ម៉ែខ្ញុំចិត្តគ្រប់ខែឯណាលុយលុយចាំកាត់ប្រាក់ខែទៅអូលោកអើយគេឲ្យកបាក់អូអាខ្ញុំវាឲ្យញ៉ាំឯងយកឆ្នាំអស់ទៅមិនថឹកឯណាលុយថាអាខ្ញុំវាឲ្យញ៉ាំសិនអាណាគេឲ្យអាញ៉ាំមនុស្សអត់មាត់ម៉ែហើយមកវាយដាក់មកឯងឯងចេះចាប់ចែងឆ្នាំយកតែនេះយកតែនោះអត់ឃើញដើមថ្មីមរៀលឯងអត់តែយ៉ាងហ្នឹងឯងអញខាត់អញថាចេញចេញឆ្នាំគេទុកលក់ខ្លួនគេឯងយកមកលក់ដូកអើថាខ្ញុំថាឆ្នាំហ្នឹងខ្ញុំទុកដឹងយូរហើយអត់មានដែរណាលក់ទេឆ្នាំហ្នឹងតែអាខ្ញុំវាយកមកលក់ឆ្នាំគេឯងលក់មកចាប់អានអញខ្ញុំមកកចាប់1200អីគេអីគេអាខ្ញុំណែដឹងគឺលុយមកចាំដឹងលុយមកចាំ1200ហើយភ្លើភ្លើចាស់ខ្ញុំហើយលុយមកមកកចាប់1200ណែហើយខាតងាប់អាខ្ញុំ1500អាខ្ញុំនេះគេធ្លាប់លុយ1500អឺអញនៅទៅនិយាយរងងាប់អីមុននឹងលក់អត់សួរម្ចាស់ឆ្នាំហ៎អើថារ៉ាំចាស់ឆ្នាំមុននឹងលក់មិនមានមិនសួរចាស់ខ្ញុំសិនលោកអើហើយហាប់ឲ្យដូចជាដៀមដាមអីហើយណាគេណាស់យ៉ាងណាមកវាយអាមឺអត់មានយ៉ាងអីមួយម៉ាត់ហ្នឹងម៉ែឲ្យចង់តមាត់អឺណាគេតមកលើអឺអូបាយមាត់ខ្ញុំលោហើយបាយលោហើយម៉េចម៉េចម៉េចឯតមាត់ឯតមាត់ឯអាខ្ញុំខ្ញុំមិនតមាត់ណាអាខ្ញុំឯតមាត់ហ្នឹងឯពុះខ្យងឯគេខ្យងតែតាមតមាត់នេះពុះអាខ្ញុំពុះខ្យងពេលខែសាលាក់ភ្លៀងមកចង់តមាត់នេះតាយអាខ្លះតដក3ពុះអញពុះខ្យងពុះឯងពុះអ្នកលក់ណាំហើយថាអាណាអ្នកលក់ឆ្នាំអីគេថាអាក្អីនោះឲ្យមកដល់ធាក់គេលើថាជួយខ្ញុំលោកអើយពួកខ្ញុំអ្នកលក់ឆ្នាំអីចាប់ពួកលោកប្រុសឯងនឹងអ្នកលក់ឆ្នាំអើបំលក់ឆ្នាំមិនដឹង1500អង្គប់គេវាយរត់មកអញទៀតគេវាយអញទៀតហើយព្រោះអត់ប្រយោជន៍ទាំងពីរនេះហើយចាប់ពីពេលនេះតទៅឯត្រូវតែចេញពីវិមានរបស់អញអីរងថ្ងៃអត់ប្រយោជន៍ជាទីបំផុតបាទសិននេះរងថ្ងៃរងថ្ងៃខ្ញុំចង់នៅមើលម៉ាន់ណារងថ្ងៃហ្នឹងចង់នៅវិមានដល់អាប់អួយទាំងម្លឹងហ្នឹងហើយមិនចង់នៅមិនក៏មិនចេញយកកន្លែងនៅបើមើលកន្លែងនៅខ្ញុំទៅបានហើយទៅនៅណាទៅបើល្ងងមិនស្គាល់កន្លែងនៅទេយើងប្រាប់នៅណាឯងដើរនៅតាដើរដេកតាមវត្តតាមព្រះដើរដេកតាមចាយដីជានឹងមកឯងហើយខ្ញុំនឹងពុះជ្រើអត់ដល់ចាយអីដល់ម្លឹងម្លឹងពេកចាញ់ពីវិមានរបស់យើងខ្លាចខ្មោចងប់ឲ្យជួយដេកដល់ចាយដីព្រោះការងារធ្វើមិនកើតក្រំតែឲ្យយាមអ្នកក្រលហេមហាមិនឲ្យចូលក្នុងវិមានរបស់យើងក៏ឯងធ្វើមិនកើតបាច់នៅហ៎អីចាញ់នឹងទៅធ្វើតេះដេកគេហ៎ទៅធ្វើតេះបាទអញទៅនិយាយបងប្អូនគេនៅសោះអាងាប់លក់ឆ្នាំអូអិចអើយមិនដេញចូលឆ្នាំញុកចាគេធ្លាប់លក់ឃើញគេដាក់ឈ្មោះមិញសោះ
ទៅនំតាទៅយាមបែលឡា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 វ៉ាប់បែលឡាអញតែបាក់អញតែបាយអញហើយចង់ឌឺអាណាអាយអោអស់ចិត្តបងឯងកុំភ្លេចគិតថាពេលនេះអាចត្រូវដេញឲ្យចេញពីមានរបស់អញហើយដឹងហើយវាអោជ្រុលពេកអឹងឡាពេញឡាម៉ៅខ្ញុំចេញតែខ្ញុំទុំប្រាក់ខែអោចង់បានប្រាក់ខែណាមិនមែនថាយើងដាច់ធម្មតាចំពោះឯងទាំងពីរអ្នកពេកទេយើងនឹងឲ្យប្រាក់ខែញុះឈាមគេបំបត្តិអាម៉េចយើងចង់ដឹងថាឯងមិនរស់នៅមុននឹងចង់បានប្រាក់ខែខ្ញុំប្រាប់អាខ្ញុំអេមីហាហេធ្វើឲ្យមនុស្សឈួតបានពេកធ្វើឲ្យមនុស្សភ្លេចក្រដល់តាពេលលុយលុយច្រើនពេកធ្វើឲ្យមនុស្សលើកលើកមកអីយ៉ាណាអីឡាឡាណាមើលមើលបងអូនមើលបងដែរទៅតែកាន់ទៀវឯងឆក់អូបើចောင်းងាត់តែញុំទៅតោះគិតលុយមកងាត់តែអ្នកលក់ណាគិតលុយគិតលុយមកតែភ្លឹងក៏ឯងយើងចង់ដឹងយើងឲ្យប្រាក់ខែឲ្យពួកឯងទាំងពីរនាក់ណាឯងមនុស្សនៅទីនេះប្រហែលឆ្នាំហើយក្នុងមួយខែយើងឲ្យ5កហបណាខ្ញុំមកនៅនេះចិត្ត60ឆ្នាំហើយយ៉ាងពីផ្សឹកខ្ញុំនៅទឹកលឹកអស់ហើយមនុស្សប្រហែលឆ្នាំអីហើយមនុស្សប្រហែលឆ្នាំអាខ្ញុំអញសួរឲ្យផ្សិតឯងគោះបាននៅផ្សិតអញតែមកគោះមិនសិនមិញអញអត់ទេអូម៉េចនៅទឹកលឹកហ្នឹងពេលអញត្រូវចំណៃអញស៊ីសាច់មាន់ស៊ីសាច់គោផ្សិតអញដរប៉ុណ្ណាណៃណាមនុស្សអត់តន់ជាតិដល់ពេលអញសួរម៉ែអញម៉ែមិនផ្សិតខ្ញុំអត់អង្គោះអញ្ចឹងថាយាយមកចងវែងពេកចំនួនហ្នឹងយាយមកគិតតែពីចងវែងចងលងិតអាហ្នឹងជារឿងបើអីឯងអត់ទេខ្ញុំនិយាយរឿងយាយមកគាត់អាងិតពេកចងផ្សិតឯងវែងម៉ាននៅវែងតោះគិតលុយទៅផ្ទះខ្ញុំនៅ40ឆ្នាំហើយឲ្យមួយខែខ្ញុំបាន5ហាបណា5ហាបណាអាខ្ញុំតោះហើយបោកបងហើយបោកខ្ញុំអាខ្ញុំបានឯងមកបានមិនដឹងប្រហែលឆ្នាំទៅហើយអាខ្ញុំមកក្រោយខ្ញុំឯងអាខ្ញុំមក50ឆ្នាំហើយអញឈួតអស់ហើយអាខ្ញុំយើងទៅលើឯងឯងមិនដឹងប្រហែលខែទៅហើយខ្ញុំមកនៅ4ខែហើយបួន4ខែនឹងមក4ឆ្នាំអាងប់ណា4ឆ្នាំទៅប្រហែល4ខែ4ខែទៅចេញមកមិនអញទៅអូអាខ្ញុំទៅមកចេញមកបែរឲ្យចង់ប្រឡប់ប្រហែលខែអាមើលគិតអេនឹង4ខែមិនមួយខែឲ្យហ្មង5ខែប៉ណា5ឥឡូវយើងបោកអាលុយនៅលើឯឆ្នាំនៅលើចំអានេះគេដាក់ឆ្នាំលើទៅអីអានឹងតែដាក់ខុសខាតហេតុបោកទៅបោកឲ្យអញហើយ40ឆ្នាំបោកនឹង5ហាបណៈអីចាំបើអញឲ្យបោកអីចាចាំបោកព្រួយលេខបោកខ្ញុំបោកខ្ញុំបុកបច្ច្រាស់ឡើងលើ5បុក4អត់ទៅទេគួយ
ពួនចេញត្រូវអញឡើយវ៉ៃអត់ត្រូវទេសូមនឹងសូនអត់អីបោកតម្លាក់ងែងក្ដុកទាំងអស់ឃើញប្រមាណឃើញ10ហាបណៈបានតែស្រីអូភ្លេចបាត់ឡោះតែទីនេះអាខ្វេះចាញ់អូអាខ្វេះចាញ់អត់យកមកវិញខាតខាតអាខ្វេះឃើញទេឃើញ8ហាបណៈបញ្ជាក់ច្បាស់ឡោះហើយតាមែនទេបញ្ជាក់ហើយអាយចង់បានលុយកាក់ឬមួយក៏មៀកប្រាក់អង្កលញ៉េដេញគេឥឡូវឲ្យទៅអាណាបកមកយកវិញបើចង់បានខ្លាំងខិតមកចិត្តយើងហេតុដាក់ដៃមកងងយកអញទៅដាក់យកអញទៅយកអេអញយកមុនអញឯងនៅមុនអញតែមុខមាត់ឯងទៅយកកັບរបស់អញអស់តែបើចង្ហែខ្លាំងមែនចុះចង់ឲ្យប្រហែលទៀតអើយកណែលុយទៅលុយហ្នឹងលុយប្រទេសណាហ្នឹងมันចាំបាច់ចង់ដឹងទៅបីជាឯងខំគិតគូទូទាត់ដល់ប្រាក់ខែយ៉ាងណាក៏ដោយក៏គ្មានសល់សុបបីតែម្កាក់ម៉ាសែនហើយយើងកាត់អស់អាលីងហើយប្រាក់ខែដែលឯងការងារមិនធ្វើដឹងតែប្រដេកដឹងតែស៊ីកាត់អស់ហើយអត់មានសល់តែម្កាក់ម៉ាសែនចេញតែខ្លួនទៅទីចុះបើដឹងអស់ដែរឲ្យគ្នាបោកឲ្យខ្វេះឲ្យរុកអីនេះចង់ងាប់អាយ៉ះយើងហើយនេះហេដល់ចាញ់ឯងនេះខំខ្វេះចង់អាយ៉ះបោកចោះបោកឡើងអត់មានសល់មករៀងហងលើកើលើកើញុំគេបាយយូយូទៅលើកើហើយកាលដែលយកខ្វេះភ្នែកមួយគូរបស់អាកញ្ចាស់នេះចាត់ទុកជាការប្រមានដល់អ្នកផងទាំងឡាយកុំឲ្យអ្នកណាម្នាក់យកគំរូតាមអាកញ្ចាស់បើសិនណាជាអ្នកណាម្នាក់យកគំរូតាមអាកញ្ចាស់ប្រហែលជាគ្មានវាសនាដូចជាអាកញ្ចាស់ទេយើងប្រកាសជាសម្លាប់ចោលជាមិនខានព្រោះថាយើងស្អប់អ្នកក្រជាទីបំផុត